តោះសួស្តីបងប្អូនខ្ញុំនៅសល់ iPad mini 6 iPad mini 6យើងដឹងហើយវាទូចវាទំហំវាមកល្មមប្រព័ន្ធសៀវភៅសរសេររបស់យើងខ្ញុំនៅសល់ iPad mini 6នេះវាជាប្រភេទដាក់ SIM ប៉ុន្តែចៃដន្យអីខ្ញុំ check មើលវា lock SIM បានថា iPad lock SIM ដល់វាអញ្ចឹងយើងដាក់ SIM ទៅវាមានសេវាតែវាអត់ដំណើរការទេ បានថាយើងប្រើអ៊ីនធឺណិត SIM គឺអត់ដើរទេ បានតែ Wi-Fi អានេះស្មើនឹង iPad Wi-Fi ហើយអានេះបានថាវានៅល្អទាំងអស់ទាំងថ្មទាំងអីកាន់ហើយខ្ញុំគិតឲ្យតម្លៃធូរហើយ បងប្អូនធ្លាប់ដឹងថា iPhone iPad មាន lock SIM អត់ជួយប្រាប់ផង។